escucho. Ông Chủ nhiệm Ủy ban các mặt tổ kinh doanh cao nội tệ vị thị xã Mạc Cà, tam cao lập hiện địa bàn Krông Tục nơi ngày ni ông Chủ nhiệm nâng mặt tổ xã Mạc Cà sẽ đập khay cầm xã xây căng kỳ yêu hạc đun để nâng mặt tổ cả xua đỉnh đầu đời đầm nàng xã về nhà khi mặt tổ ni ông Chủ nhiệm xong đó là vị thị ca từ đầm nàng xã về nhà đầm bay bản tổ và cả tăng thẩm nội đánh đau cho bộ xã xây càng kỳ yêu hạc đình hay xa chết mây bằng tiết môn nâng đồng nà ca xong rộng lực xã xây xong cho kết thúc đạn không các nơi dây bàn dứt đâm bày ơi cả đánh đau lý miền và sật hiệp hay sẽ đạp bàn cục chung chơi chàng tiền bày phía xa xong chơi năm nàng thạ kỳ nhá. Good morning, ក្រុមប្រឹក្សាជាតិនៅក្នុងបកកុម្មុយនីស្តកម្ពុជាលោកបានពន្យល់អំពីវិធីដែលថាគោលការណ៍នោះក៏ត្រូវបានយកទៅអនុវត្តហើយនឹងនៅក្នុងកិច្ចប្រជុំជីវភាពផងដែរហើយក៏នៅក្នុងតាមវិធីមួយជាបន្តបន្តដើម្បីធានាថាសមាជិកបកកុម្មុយនីស្តកម្ពុជាបន្តកសាងខ្លួននៅក្នុង បកកុម្មុយនីស្តកម្ពុជាហើយខ្ញុំក៏សូមសួរលោកអំពីសំណួរពីរបីទៀតតទៅនឹងបញ្ហានេះបន្ទាប់មកគឺយើងភ្ជាប់ទៅនឹងគោលការណ៍ដែលថាគោលការណ៍ជាមូលដ្ឋាននៃបកកុម្មុយនីស្តកម្ពុជាជាលក្ខណៈពិសេសរបស់គេ ថាតើសមាជិកមានតួនាទីអ្វីខ្លះជាពិសេសការនៃកិច្ចរបស់ If we can go back to the self-criticism, particularly the meetings that were held every week, are you able to say whether those sessions of self-criticism and criticism were recorded in writing, or were they just oral sessions that were not recorded? ការประชุมជីវភាពជាការទិទានរងស្វ័យទិទានអត់មានបានកត់ត្រាជាកំណត់ហេតុអីទេដោយឡែកសន្និបាតនឹងទើបបានកត់ត្រាឯកសារនៅសល់ចាស់របស់ស.21ព្រះញ្ញាឃើញស្រាប់ហើយមានកំណត់ហេតុនេះនឹងសូមបញ្ចប់ប៉ុណ្ណេះ And in the statute it states that the self-criticism sessions
was a means to struggle to build the party internally in eradicating and altering faults and various confusions inside the party. Can you explain what the statute means in relation to the term altering faults and various confusions in the party? What does various confusions mean? Various confusions mean? មានន័យមែនអំពីការផុនច្រឡំការផុនច្រឡំនេះគឺជាការផុនច្រឡំផ្ទៃក្នុងបកក្នុងការយល់ដឹងឧទាហរណ៍ដោយរឿងមិនហោក៏អនុវត្តភារកិច្ចរបស់គាត់យកអ្នកទោះម្នាក់យកទៅកំទេចតាមភារកិច្ចរបស់គាត់តែវាដាច់ចម្លើយនឹងជាការផុនច្រឡំរបស់មនុស្សម្នាក់ ក្នុង កិច្ចប្រតិបត្តិគេដោះស្រាយបានតាមការតិទៀនស្វ័យតិទៀននិងតាមមេជួយមតិដូច្នេះមិនមែនជាការផុនច្រឡំរឿងយើងនឹងខ្មាំងទេកំហុសនេះជាកំហុសផ្ទៃក្នុងបកកំហុសក្នុងការយល់ដឹងខ្ញុំសូមបញ្ចប់បាត់នេះ Thank you. And if we can move to principle number 8, it states that the Communist Party of Kampuchea clings closely to the principles and stances of independence, mastery, self-reliance, and self-determination of fate. In the context of the statute, what does independence mean? ការដែលប្រើពាក្យថាឯករាជ្យម្ចាស់ការនេះបាទខ្ញុំបានអធិប្បាយរួចមកហើយថាបកគម្រិះកម្ពុជាផ្លែកគេត្រង់គោលការណ៍នឹងមួយជាសំខាន់ ឯករាជ្យម្ចាស់ការគឺឯករាជ្យពីបកវៀតណាមឯករាជ្យពីបកកុម្មុយនីស្តចិនហើយក៏ឯករាជ្យអំពីនិវេតបកកុម្មុយនីស្តដែលម៉ាក់នឹងអង់គ្លេសកត់សរសេរនៅឆ្នាំ1947គេច្បិចយកតែអ្វីដែលជាប់នឹងសភាពការជាក់ស្ដែងនៅកម្ពុជាឯករាជ្យម្ចាស់ការ And the term self-determination of fate, what does that mean in the context of the statute? Yes, thank you, Mr. President. Good morning to everyone. I have two objections to this question. First of all, this witness is asked to interpret a statute that you have not written, as far as I'm aware of. If he's asked to interpret the meaning of certain words or expressions in the statute, the least the prosecutor should do is ask him for the sources of his knowledge. He's not an expert. He's just a simple witness. And secondly, maybe even more importantly, as far as I'm aware, this is a statute that's in effect to 1970.
6អនុម័តតាំងពីឆ្នាំ1976ដែលខ្ញុំចង់ជម្រាបតុលាការថាសូមឲ្យសហប្រតិញ្ញាសួរតាក់ទងទៅនឹងវគ្គទី1នៃសវនកម្មនេះខ្ញុំគិតថាសហប្រតិញ្ញាក៏បីតែពិនិត្យមើលថាតើលក្ខន្តិកៈនេះគឺអនុវត្តនៅក្នុងពេលវេលាដែលពាក់ព័ន្ធនៅក្នុងការពិចារណាថាតើវាមានគោលការណ៍ថ្មីអ្វីនៅក្នុងទីនោះបាទវាមានការកែប្រែទេតើត្រូវយកអនុវត្តនៅក្នុងឆ្នាំ1975ដែរឬទេនៅពេលដែលគេធ្វើសេចក្តីសម្រេចដើម្បីយើងពិនិត្យមើលឃើញច្បាស់ប្រសិនបើមិនបែបនោះទេគឺថាការសួរសំណួរបែបនេះมันមានសារប្រយោជន៍ដល់តុលាការទេសូមអរគុណលោកធានហើយអង្គជំនុំជម្រះបាទអរគុណមេធាវីសូមជើញលោកតំណាងសហប្រញ្ញាអន្តរជាតិThank you, Your Honor. The Nang Sapriya, Kyung Sum Chum Toh, the Nang Ka, Chum Toh Rabah Metavir, Kutha, Tuk Bay Chia Sa Say, Mun Men Chia Nak Sa Say, Lek Khan Tika, Pantai Kod Ban, Rien So, Kod Ban Bung Rien, Hai Kod Kod Ban Padol Sa Thay Kam Chia Chia Ra, Hai Kod Tuan Ti Rabah Kod Kutha, Kod Chia Nak Op Rum, Sama Chia Pak Komunik Kham Bi Chia, Hai Bun Yul Lam Ti Klam Sa Athanay, Chang Hai Kutha Yen Yul Tha Kod Yul Chia Pak Kod Chia Nak Da មានការយល់ដឹងច្បាស់ដែលអាចពន្យល់ថាតើពាក្យមួយមួយមានអត្ថន័យដូចម្តេចនៅក្នុងនេះដូច្នេះហើយទើបបានជាយើងខ្ញុំសួរបែបនេះគឺថាបើខុសពីគាត់មិនមានអ្នកណាអាចពន្យល់ឲ្យច្បាស់ហើយជានេះនោះទេទោះណាជាមានអ្នកជំនាញផ្សេងមកលោកអាចនឹងបញ្ជាក់បន្ថែមហើយខ្ញុំនឹងចង់ពិនិត្យមើលថាតើគោលការណ៍ទាំងនេះត្រូវបានអនុវត្តមុនឆ្នាំ76ដែរឬទេហើយលោកនួនជាខ្លួនឯងនោះក៏បាននិយាយដែរថាគោលការណ៍ក៏បានធ្វើឡើងនៅក្នុង1976ហើយគោលការណ៍នឹងក៏ត្រូវបានចែងនៅក្នុងឆ្នាំ1960នោះដែរដូច្នេះភាពស៊ីសង្វាក់គ្នានេះអំពីពាក្យពេចន៍ជាដើមមូលដ្ឋាននៃពាក្យពេចន៍ទាំងអស់នោះក៏ត្រូវបានកំណត់ឡើងហើយមេធាវីការពារក៏បានបញ្ជាក់បែបនោះដែរលោកចៅក្រមបានជ្រាបហើយថាសាស្ត្រីបានបញ្ជាក់ពីខាងដើមថាsome changes in the statute ក្រៅពីការកែប្រែខ្លះនៅក្នុងលក្ខន្តិកៈនេះដែលតាក់ទងទៅនឹងសេចក្តីផ្ដើមឬក៏ការដាក់ឲ្យអនុវត្តនៅលក្ខណ្ឌ which were introduced into the 1971 statute ដែលគេប្រើនៅក្នុងឆ្នាំ1971នឹងគោលការណ៍នៃលក្ខន្តិកៈនេះគឺនឹងនិយាយដូចគ្នាដដែលទេដូច្នេះដើម្បីឲ្យលោកស្រីចៅក្រមយល់ច្បាស់ថាតើលក្ខណ្ឌិកានេះមាននៃដូចម្តេចគឺថាអ្នកបង្រៀនហើយអ្នករៀនសូត្រលក្ខណ្ឌិកានៅពេលនោះគឺមានតែសាស្ត្រីរូបនេះឯងដែលគាត់អាចបំភ្លឺបាននោះនេះជាតលហីកររបស់ខ្ញុំបាទអញ្ជើញអញ្ជើញលោកមេធាវីJust very briefly, Michael, I do not remember, but my memory is that the witness saying that he took to the statute of the other day. I remember that he said that he went to meetings where some of the people explained to him what the statute was. And what the prosecutor basically is doing now is answering the question of the witness.យកចម្លើយរបស់ខ្លួនទៅឲ្យសាស្ត្រីពន្យល់ទៅវិញដូច្នេះគាត់គួរទៅសួរទៅសាស្ត្រីដែលថាលក្ខន្តិកៈឆ្នាំ1976នោះគឺត្រូវបានអនុម័តហើយនឹងគឺយកមកអនុវត្តជាបន្តគឺមិនធាក់ថយទេខ្ញុំមិនឃើញថាមូលហេតុអីបានជាព្រះញាយកថាច្បាប់ពីដើមនោះដូចគ្នាច្បាប់ថ្មីនោះខ្ញុំមិនយល់ដូច្នេះគឺក៏បីតែរកលឺឲ្យឃើញនៅក្នុងចំណុចនេះបាទបាទសូមអរគុណសេចក្តីជំទាស់របស់មេធាវីអន្តរជាតិការពារក្តីនួនជាគ្មានប្រសិទ្ធភាពសាក់សីត្រូវឆ្លើយតបទៅនឹងសំណួរដែលបានសួរចុងក្រោយដោយតំណាងសហប្រញ្ញាអន្តរជាតិប្រសិនបើចាំបើសិនជាមិនចាំនឹងសំណួរទេតំណាងសហប្រញ្ញាអន្តរជាតិអាចតាំងសំណួរនេះម្ដងទៀតដើម្បីឲ្យសាក់សីស្ដាប់
ban nâng yul nâng bì xâm nua để xua đâm bây gọt bây chloi tòa ban đi chạy chứ bà. Đâm nàng xa phịt nhà William Smith. Do you remember the question or shall I repeat? Lục xa xây ta lục chạm xâm nua nơi tế bà mạm chạm chạm lực lạng bình. Đã miên khá liên mùi nơi dây thà bạc cung nê kàm bì chía to the principle of the self-determination of faith. Chọp nâu côl ca nâu côl chùm hò ai kỳ rịch. Learnings mà chạc ca ta mà vây đà lùng lục bà nơi riêng lạc khăn tất cả nâng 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 xong lục chui bình dương tờ la ca bà. Vì ai kể mà chắc ca này trực bàn bằng riêng đó bạc cái chân đằng ọ hai bạc cái chân đằng ọ có bàn bằng riêng đó ông cái phía bạc luôn chọc chì hồ hai tăng bạc chân mà bông rồi chất sức mùi. Một nốt khi ông xâm mình như vậy thế, bởi khi ông cho cuộc đạch ngay bị cho là nà tu tiên bật tế, cho là nà không xa khá của bác bạn. Bạn nhà ai kia này mà chắc ca đấy, đôi khi ông bàn ảnh thích bài mình chẳng, bình dồn mình chẳng. Cứ ai kia này bị bạc bộ lạc của Việt Nam, ai kia này bị bạc của mình chẳng, ai kia này bị bạc của mình xa hạ phiếp xu Việt. Đối với những người mà chắc cả khuôn dưỡng, dốt là thị mạng lên nín dốt mọc chẳng này bỏ đất ở xa rộp tâm sự việc cả Campuchia. Đang bấy đất nôm chỗ Việt Nam bởi chí chân Campuchia tự rộp tự đại mũi để dưỡng trọng bàn. Nít cứ miền ninh chẳng. Nít tâm để cả khi bàn trở kỳ bằng riêng hay khi bàn dưỡng bằng riêng không ông gặp hiệp. Hãy đất nôm ảnh vật để việc nâng nít cứ xông chùm rẽ bình dạng chẳng. Thank you for clarifying. Xem lúc giả bởi nhà râm lực bình chạy âm bì kê tha khăn khá lạc bởi cá bỏ bài lì yên cho liên lạng lạnh. It's paragraph 8, and I understand that some of these terms, when we look at them, there appears to be some overlap, but the reason why I'm asking you these questions is in the various contexts of which they appear in the statute. The Communist Party of Kampuchea clings closely to the principles of self-determination of faith and revolutionizing oneself by oneself. It should be at the top of the Khmer page 6 of the statute. Revolutioning oneself by oneself. Clearly, we chop clear. Khluôn tì bằng khluôn. Mà khlia tiết cứ khluôn cắn cắp viết sá bạc đi vọt khluôn đòi khluôn ánh đạch hạt nâng cực cả lạ tế xạ. Đối chân này bằng này thả khi miên bạc và nạ thôn ná
មកបញ្ជាឲ្យយើងលៀកលើកមៀកគាតាមផលប្រយោជន៍របស់គេទេយើងលើកមៀកគាបកទៅតាមផលប្រយោជន៍របស់បកកុម្មុយនីសកម្ពុជាទៅតាមផលប្រយោជន៍របស់វណ្ណៈអធនកម្ពុជាដោយខ្លួនយើងមិនមែនដោយចិនមិនមែនដោយយួននោះទេនេះគឺមាននេះអញ្ចឹងបើតាមការដែលខ្ញុំត្រូវបានបង្រៀននិងការដែលខ្ញុំបានបង្រៀនគេThank you. And the last question I have in relation to the fundamental principles of the CPK is in principle 9, it's in the last half of principle 9, it may relate to what you just said, but it's stated in quite explicit terms. So if I can read it to you and ask if you can provide a report with an understanding of what this means. The Communist Party of Cambodia clearly understands its extremely heavy task, its highest task. Every member of our party must strive to build and to consolidate the internal solidarity and unity of the party to make it stronger politically, ideologically, and organizationally at all times. And must always be on the offensive, forging himself in the heat constantly, always agitating, attacking, and pushing constantly inside the great hot and deep revolutionary movement of the popular masses and the workers and peasants. And then it goes on. My question to you, does that passage place a heavy duty on the Communist Party member to assist and promote the goals of the CPK? មុនដំបូងខ្ញុំសូមបញ្ជាក់ថាកថាខណ្ឌនេះមានជាសេចក្តីបញ្ចប់នៃផ្នែកទី1ទាំងមូលមិនមែនជាសេចក្តីបញ្ចប់នៃកថាខណ្ឌទី9ទេវាអធិប្បាយអំពីភារកិច្ចដ៏ឧត្តមឧត្តមដែលជាភារកិច្ចរបស់បកជនម្នាក់ម្នាក់ត្រូវតែធ្វើបើយើងនិយាយថាភារកិច្ចខ្ញុំគិតថាវាមិនទាន់គ្រប់ទេគួរណាស់ថានិយាយថាកាតព្វកិច្ចដែលបកប្រគល់ឲ្យប្រជាជនប្រគល់ឲ្យបកជនគ្រប់រូបនេះខ្ញុំសូមឆ្លើយប៉ុណ្ណេះ And as we move off, the principles contained in the statute, are these principles consistent with the principles that were in force prior to Perhaps if I rephrase the question of the principles that are consistent with the 1971 statute, ខ្ញុំគិតថាព្រះអញ្ញាលោកសួរខ្ញុំអំពីចម្ពោះ2នៃលក្ខន្តិកៈតើមែនទេ
No, I apologize for the confusion. What I'm asking is the general principles at the beginning of the statute, are they similar to and consistent with the general principles in the previous statute that you studied in 1971? ខ្ញុំ សូម អនុញ្ញាត និយាយ ឲ្យ បាន ក្បោះ ក្បាយ លក្ខន្តិកៈ បច ឆ្នាំ 1971 និង លក្ខន្តិកៈ បច ឆ្នាំ 1976 ប្លែក គ្នា តិច តួច ណាស់ ស្ទើរ តែ អត់ ក៏ ថា បាន ដែល ប្លែក គ្នា បន្តិច បើ តាម ខ្ញុំ ចាំ គឺ អំពី កង តប លក្ខន្តិកៈបច្ឆ្នាំ 1976 ចែង លម្អិត អំពី រឿង កង តប បន្តិច ដោយ ឡែក ខ្ញុំ បាន បញ្ជាក់ ពី មុន រួច មក ហើយ លក្ខន្តិកៈបច្ឆ្នាំ 1971 និង 76 ដូច គ្នា ត្រង់ 10 ខ ជ្រើស រើស កម្មាភិបាល នេះ ឯង ដែល ប្លែក អំពី លក្ខន្តិកៈបច្ ឆ្នាំ 1960 ដែល គេ គិត ពី អតីត ភាព បញ្ហា ពី នេះ ខ្ញុំ ចាប់ អារម្មណ៍ ព្រោះ ខ្ញុំ បាន រៀន លក្ខន្តិកៈ ទាំង 3 ហ្នឹង ខ្ញុំ ឃើញ ប្លែក ច្បាស់ មុន គេ ឯ ចំណែក ផ្នែក ទី 1 នៃ លក្ខន្តិកៈ នៃ លក្ខន្តិកៈ បច ឆ្នាំ 71 និង 76 ខ្ញុំ មិន អាច ជម្រាប បាន ថា តើ វា ដូច គ្នា នឹង លក្ខន្តិកៈ បច ឆ្នាំ 1960 ឬ អត់ ខ្ញុំ មិន អាច ជម្រាប បាន ទេ ព្រោះ ខ្ញុំ រៀន យូរ ហើយ ហើយ នៅ ថ្មី ពេក ខ្ញុំ វែង ហើយ ខ្ញុំ មិន អាច ជម្រាប បាន ថា តើ លក្ខន្តិកៈ បច ឆ្នាំ 1960 មាន ផ្នែក ទី 1 នេះ ដែរ ឬ អត់ ខ្ញុំ សូម បញ្ជាក់ ប៉ុណ្ណេះ Now if we can look at the duties and obligations and the criteria for the membership of the party. If we look at Article 1, it explains what the criteria was to join the party. And it states that there were two qualifications required. But before those qualifications could be met, you had a precondition to join the party. And at the beginning in Article 1, it states persons who may join the Communist Party of Kampuchea are members of the party core organizations, the Youth League, and the pillars. And they'd be male or female of age 18 or older, and who then fulfill two following qualifications. My question is, can you briefly explain to the court what the Youth League was? And you know how that was organized and when that was first established? សម្ព័ន្ធយុវកកនេះវាមិនខ្ញុំមិនដឹងជាកំណត់ពីពេលណាមកទេ
ក៏ប៉ុន្តែជាអង្គការមួយដែលគេជ្រើសរើសមនុស្សដែលគេជ្រើសរើសជនបដិវត្តពីជនចម្រើនពីអង្គការមហាជនជាជនចម្រើនមកជាអង្គការសម្ព័ន្ធយុវកកសិនគេលត់ដំដាក់ភារកិច្ចគេតាមដានភារកិច្ចនេះមករយៈទៅបានគេបញ្ចូលយុវកកនឹងមកជាបកជនដូច្នេះគេហៅថាជាថ្នាលឬក៏ជាអង្គការស្នូលរបស់បកអង្គការស្នូលដែលរំលឹកក្នុងនេះមាន2ទី1គឺយុវកកទី2គឺបង្គោលយុវកកហើយនៅបង្គោលខុសគ្នាយ៉ាងម៉េចអ្នកណាដែលមានមុខរបរជាអនុធនអីហើយគេមិនបញ្ចូលយុវកកទេដែលមានអាយុលើសពី18ឆ្នាំហើយគេមិនបញ្ចូលយុវកកទេគេបញ្ចូលអង្គការបង្គោលជនបង្គោលជាក់ស្ដែងខ្ញុំអិនឡុនហៅណាតចូលអង្គការបង្គោលទេអត់បានចូលយុវកកអង្គេទេព្រោះខ្ញុំមានប្រាក់ខែមានលុយមានកាក់អាយុលើស18ឆ្នាំទៅហើយនេះសូមបញ្ជាក់ប៉ុណ្ណេះសំណួរ Thank you សូមអរគុណ And if we look atArticle 26 of the statute, it reads, the Communist Youth League of Kampuchea and the pillars are core organizations of the party in implementing the party's political line, ideological principles and stances, and organizational lines among the popular masses, the worker peasants and the Revolutionary Army of Kampuchea.Can you tell the court whether in fact that was the role of the Youth League and the Pillars, particularly when you were a member of that pillar organization? It should be at the bottom of page 52.គឺនៅក្នុងចុងនៃទំព័រ52នៃឯកសារជាភាសាខ្មែររបស់លោកមេត្រានេះចែងថាអង្គការស្នូលទាំងពីរអង្គការនេះជាសេនាដៃស្ដាំរបស់បកបញ្ហានេះត្រូវខ្ញុំត្រូវគេបញ្ជាឲ្យអនុវត្តបែបនេះជាហោះហែហើយដល់ក្រោយមកខ្ញុំក៏ដឹកនាំនិងដាក់ភារកិច្ចឲ្យយុវកកនៅក្នុងមន្ទីរស21ហើយនៅមន្ទីរម13អនុវត្តតាមបៀបនេះរបៀបនេះជាហោះហែAnd how long were you a member of the CPK pillar for before you becameA party member. អង្គការស្នូលនឹងមានរយៈពេលប្រមាណមុននឹងពេលក្រោយទៅជាបកជនខ្ញុំស្ថិតនៅក្នុងអង្គការស្នូលជាមួយណាតជាមួយអ្នកផ្សេងទៀតនៅក្នុងឆ្នាំ1965ហើយខ្ញុំចូលបកជាបកជនត្រៀមនៅថ្ងៃ25ធ្នូ1967ហើយខ្ញុំបានបំពេញសិទ្ធិនៅគុកធំនៅថ្ងៃ20កក្កដា1969Thank you. សូមអរគុណ And once that under the statute once that precondition is met ហើយបរិយលក្ខណ្ឌមួយបានចែងថាបរិយលក្ខណ្ឌមួយនៅក្នុងលក្ខណ្ឌចែងថា fulfill two qualifications ត្រូវបំពេញនៅលក្ខណៈសម្បត្តិចំនួន1.1 យើងមើលនៅមាត្រា 1 Part A lists five
criteria in the first qualification category to become a member of the party, and I would like to ask you some questions about what that criteria meant. If we look at Part A, it states the member must have had good and constantly combative activities tested in successive revolutionary work in the unions, the cooperatives, the revolutionary army, following the party political line and the ideological stances of the party. And it repeats itself. But the question I have is, what does it mean that the member must have had good and constantly combative activities tested? What does that particular requirement, competitive activities, mean? អ្នកដែលនៅក្នុងអង្គការស្នូលដើម្បីឲ្យខ្លាយទៅជាបកជនត្រូវមានសកម្មភាពប្រយុទ្ធល្អនិងជាប់ជានិច្ចប្រយុទ្ធល្អនេះវាអាស្រ័យទៅតាមបរិបទសង្គមដែលរស់នៅធ្វើសកម្មភាពខ្ញុំជាសាស្ត្រាចារ្យមធ្យមសិក្សាបឋមភូមិនៅវិទ្យាល័យស្គន់ដឹកនាំបានកូនសិស្សបាច់ខិតតបាន់បាច់ហើយបាច់ទៀតពេលណាបត្រូវការដូច្នេះប្រយុទ្ធជាប់ក្នុងបញ្ហានេះធ្វើសកម្មភាពពង្រីកជួររបស់ខ្លួនជាប់ពង្រីកសិលធម៌របស់បដិត្រឹមត្រូវស្លូតបូតទន់ភ្លន់ជាមួយមហាជនជាប់នេះហៅថាប្រយុទ្ធល្អក្នុងបរិបទប្រវត្តិសាស្ត្រសង្គមនិងសង្គមចំនួននោះអ្វីលក្ខន្តិកៈនេះនិយាយអ្នកប្រតិបត្តិប្រយុទ្ធល្អជាប់ជានិច្ចក្នុងសហជីពនិងក្នុងសហករវាផ្លៃទៅប៉ុណ្ណឹងដែរដូច្នេះយុវកោហើយនឹងជនបង្គោលនៅក្នុងសហករត្រូវគិតតើប៉ឲ្យធ្វើស្អីជប់មហាជនយ៉ាងម៉េចដឹកនាំប្រយុទ្ធជាប់ជានិច្ចយ៉ាងម៉េចនេះវាអាស្រ័យទៅតាមនងខ្ញុំសូមបញ្ចប់ការអធិប្បាយរបស់ខ្ញុំដោយពាក់ព័ន្ធទៅនឹងខ្លួនឯងបែបនេះSo to be clear, this first criteria, the first qualification, didn't require a member to be involved in armed combat, involved in the military forces or militia forces. It required the member to be proactive in pushing the party line stance and ideology. Is that correct?មកសតិអារម្មណ៍ទៅតាមមនុស្សគមវិជ្ជាបកតែប៉ុណ្ណោះឬមួយក៏យ៉ាងណាសូមអរគុណខ្ញុំរស់នៅក្រៅមជ្ឈដ្ឋានដែលកសាងកងឆ្លោកហើយក៏ក្រៅមជ្ឈដ្ឋានដែលកសាងកងការពារសម្ងាត់បើពាក់ព័ន្ធទៅដល់មជ្ឈដ្ឋានដែលគេកសាងកងឆ្លោកនិងកងការពារសម្ងាត់ពិតជាតម្រូវលើបញ្ហានេះដែរនេះតាមខ្ញុំយល់នេះនិយាយពីយល់វិញThank you. And if we move to the second criteria, it states that the member must be of a good class pedigree and in particular hold the worker class stance. When they refer to must be of a good class pedigree, what does that mean in the context of the CPK ideology at the time? Good class pedigree.សូមអរគុណវណ្ណៈភាពល្អនេះ
បើខាងកសិករវិញគេសំដៅកសិករក្រនិងកសិករកណ្ដាលថ្នាក់ក្រោមបើខាងកម្មករគឺសំដៅកម្មករឧស្សាហកម្មបើជាយុវជនសិក្សាគេសំដៅវណ្ណៈភាពម៉ែឪបឋមសិក្សាហើយនឹងមធ្យមសិក្សាគេសំដៅវណ្ណៈភាពឪពុកម្ដាយនេះវណ្ណៈភាពដើមល្អសូមបញ្ចប់សំណួរ And so we understand clearly what would be class pedigreeIn light of the ideology in this statute, កសិករកណ្ដាលថ្នាក់កណ្ដាលនិងកសិករកណ្ដាលថ្នាក់លើហើយនឹងពួកអនុធនគេចាត់ទុកជាជំរើសទី2ជំរើសទី1គេជ្រើសយកកសិករក្រនិងកណ្ដាលថ្នាក់ក្រោមហើយនឹងកម្មករហើយនឹងយុវជនសិក្សាដែលមានមេដាបៃដាជាកម្មករឯចំណែកជំរើសទី2គេជ្រើសរើសយកអនុធនជ្រើសរើសយកកសិករកណ្ដាលជាទូទៅនេះដល់ជំរើសទី3អ្នកផ្សេងទៀតក្រៅពីនោះAnd the requirement also requires that the member hold the worker class stance. What does it mean to hold the worker class stance? បញ្ហាពាក្យនេះដាក់ឡើងមានលក្ខណៈជាទ្រឹស្ដីច្រើនជាងជាក់ស្ដែងវណ្ណៈភាពល្អនេះវណ្ណៈភាពល្អតាមមេគាវណ្ណៈរបស់បកគឺសម្ដៅធាតពិត5យ៉ាងធាតពិតវិទ្យាសាស្ត្រសង្គមធាតពិតសមូហភាពស្អីក៏គិតសមូហភាពស្អីក៏គិតសមូហភាពធាតពិតសតិអារម្មណ៍អង្គការវិន័យធាតុពិតកងឈានមុខខ្ញុំរំនេះមិនច្រឡំមួយហើយមិនដឹងឯតណាទេដូច្នេះគេសម្ដៅយកធាតុពិតទាំង5ខនេះរបស់វណ្ណកម្មករដេលីនីនម៉ាក់ដេលីនីនកំណត់មកក៏ប៉ុន្តែខ្ញុំក្នុងការអនុវត្តជាក់ស្ដែងឃើញបញ្ហានេះជាទ្រឹស្ដីសុទ្ធសាធAnd if we look at qualification C, says the member must have good and clean life morals and be good and clean politically. What do both of those terms mean? Akun. Salatoro nai saat saam ku ti muay.មិនស្រាទី2មិនស្រីទី3មិនលបែងពាលាពួកម៉ាក់ពួកភឿននេះសិលធម៌ស្អាតស្អំក្នុងការរស់នៅAnd good and clean politically, what does that mean? ស្អាតស្អំខាងនយោបាយនឹងតាមមានន័យយ៉ាងដូចម្ដេចស្អាតស្អំខាងនយោបាយនេះវាមានន័យ2ទី1ន័យសំខាន់គឺធ្លាប់ធ្វើសកម្មភាពជាមួយខ្មាំងបំផ្លាញបដិវត្តនេះហៅថាមិនស្អាតស្អំខាងនយោបាយហើយមួយទៀតគឺមានចប់ជំពាក់បងប្អូនជាមួយនឹងសមាជិកខ្មាំង
Thank you. And in the context of this qualification, what does the enemy mean, not being involved with the enemy? Who are they referring to in this context? Khmang khnung paribot ni lekhandika ni tmrau mun chnam 75 chran chieng utiha mun chob sakamapheap chmuoy nang lonnol mun chob sakamapheap chmuoy nang lonnon មិនជាប់សកម្មភាពជាមួយជាកំឯងឧត្តមសណីខាង PM នេះគឺសម្ដៅអញ្ចឹងហើយក្រោយ1975លំបាកនិយាយណាស់វនវេតគេចាប់ទៅកូនប្រសាស្អីស្អីត្រូវចាត់ទុកជាជាប់សកម្មភាពជាមួយនឹងខ្មាំងមិត្តណយអីកូនប្រសាវនវេតAnd if we look at criteria D, it states that the member must examine, question, and take the measure of the opinions of the opinions of the popular masses. And those selected into the party must live or work in the cooperatives. What does it mean that the member must examine, question, and take measure of the opinions of the popular masses? ក្រោយ17មេសា1975បន្តិចខាងកងពល803ចាត់តាំងមនុស្សម្នាក់កម្មាភិបាលម្នាក់ចំណាស់តិចតែឈ្មោះយូពេញគ្រាហៅមុនឲ្យទៅតាមដានប្រវត្តិរូបតាមមូលដ្ឋានអ្នកណាមិត្តណាមានមូលដ្ឋាននៅស្រុកភូមិណាយូពេញគ្រាហៅមុនទៅសួរមូលកម្មាភិបាលមូលដ្ឋានគេថាតើពីដើមមកយ៉ាងម៉េចធ្លាប់ធ្វើចោលទេធ្លាប់កាប់គេទេធ្លាប់អីទេនេះគេមានចាត់តាំងទៅសួរអញ្ចឹងច្បាស់លាស់ត្រូវឆ្នាំ1975សួរម្ដងនឹងហើយគឺគេតាមដានពីក្នុងអង្គភាពរបស់ខ្លួនជាសហករកសិកម្មសហករកសិករជាសហជីពកម្មករនិងជាអនុសេនាធំព្រោះមនុស្សទាំងអស់នៅកម្ពុជាប្រមូលផ្ដុំរស់នៅក្នុងអង្គភាពដូច្នេះគេសួរយោបល់ពីអង្គភាពនៅក្នុងការអនុវត្តជាក់ស្ដែងអង្គភាពរាយការណ៍ទៅលើអំពីមិត្តនេះប្រវត្តិរូបយ៉ាងនេះយ៉ាងនេះអង្គភាពអនុសេនាធំគណៈរាយការណ៍And I think this is the first time you've mentioned this phrase, or we were asking you the meaning of this phrase, and it's the last criteria in the first qualification that states the member must have a clear personal history. Can you briefly explain what that means, a clear personal history? អរគុណខ្ញុំបញ្យល់មិញខាងដើមអំពីស21ចាត់តាំងយូពេញគ្រីហៅមុនឲ្យទៅតាមដាននៅមូលដ្ឋានហ្នឹងគឺតាមដានប្រវត្តិរូបច្បាស់លាស់នេះឯងដូច្នេះតាមដានប្រវត្តិសកម្មភាពសភាពកាន់ខ្លាំងខ្លានៅក្នុងអង្គភាពគេតាមដានតាក្នុងណែសហករណ៍និងក្នុងសហជីពហើយនៅក្នុងអនុសេនាធំប្រវត្តិរូបច្បាស់លាស់គឺអញ្ចឹងកុំឲ្យគេភោឧបមាថារូបខ្ញុំអញ្ចឹង
មកផលថាខ្ញុំវណ្ណៈភាពជាកម្មករបានទេខ្ញុំវណ្ណៈភាពជាអនុធនAnd I think you've begun to answer my next question, which is the second qualification category required for membership, and that is that many levels of the party organisation must collectively examine, deliberate and decide before permission to join can be granted. And then, as you see,In Article 2.2, it lists the various levels of committees that are required for a particular individual to review their application. So, for example, if we look at the first category, it states for A,For the base, four levels of party organisation must collectively examine, deliberate and decide. That is the branch, the district party committee, the sector party committee and the zone party committee. And then for each different occupation or position of the candidate, they have different levels of party committeesthat must examine and deliberate. My question for you is, why was that requirement of a three or four level committee review required for a candidate? Why was that deemed to be necessary from your understanding of the statute and how it was put into practice?ខ្ញុំបានរៀនវគ្គសិក្សាមួយប៉ុនឆ្នាំណាអ្នកណាបង្រៀនខ្ញុំភ្លេចទៅហើយមុនឆ្នាំ1970ជាពិសេសមុនឆ្នាំ1975អ្នកណាក៏មិនចង់ចូលបាក់ដែរព្រោះគ្រោះថ្នាក់ក្រោយឆ្នាំ1975អ្នកណាក៏ចង់ចូលបាក់ដែរព្រោះដើម្បីមានតួនាទីដឹកនាំនេះវាក្រុមសាវៈនឹងបានអតិសញ្ញាណច្បាស់អញ្ចឹងដូច្នេះការបង្កើតឲ្យមានសមាភិបច្រើនស្ទាប់ដើម្បីសម្រេចពេកភាពរបស់បកជនម្នាក់ម្នាក់ដើម្បីទប់នឹងឯងកុំឲ្យខ្មាំងជ្រៀតចូលទៅក្នុងផ្ទៃក្នុងបកបានThank you. And in fact, in the statute under Article 2E, this examination, discussion and deliberation had to be done over a certain period. And if we look at page 14 of the statute, it states the preparatory period. There are two types of preparatory periods, which is designated according to the quality of each individual subject. First, examine according to the 10 criteria of the party and then according to the movement which the subject has served. A hot movement or one not so hot. And third, examine according to the original class of the subject. Can you answer the question as to whatis meant in the statute when it says according to the movement which the subject has served, a hot movement and a not so hot. What do those two terms mean?
ចលនាមានពីរដាច់ដោយឡែកពីគ្នាចលនាក្តៅគឺចលនាយោធាប្រយុទ្ធស្លាប់រស់នៅសមរភូមិមុខចលនាមិនសឹកក្តៅគឺចលនាសហអ្នកសំទោសចលនាមន្ទីរឧទាហរណ៍យុទ្ធជនធ្វើការនៅមន្ទីរក៏13យ៉ាងចលនានឹងមិនក្តៅទេយុទ្ធជនធ្វើការនៅមន្ទីរស21ចលនាមិននោះមិនក្តៅទេចលនានៅក្នុងសហកជាចលនាក្តៅប្រយុទ្ធជាប់ជានិច្ចលើកភ្លឺដោះស្រាយប្រព័ន្ធស្រោចស្រពដោះស្រាយទឹកជីនិងពូជដើម្បីសម្រេច3តោននឹងចលនានឹងក្តៅនឹងសូមបញ្ជាក់ជូនប៉ុណ្ណេះAnd the article provides two preparatory periods. One for 6 months for the first category quality, and one for 12 months of the second category quality. Do you know why there were the two different preparatory periods for the first and second quality candidates?សូមអរគុណមនុស្សយើងកាលណាចូលជាបកជនត្រៀមហើយបកប្រកលភារកិច្ចឲ្យយើងធ្វើបកតាមដានគុណភាពប្រភេទទី1នោះគឺសំដៅអ្នកដែលមានវណ្ណៈភាពដើមល្អត្រៀមតែ3ខែអត់6ខែទេគេឲ្យចូលបកឯចំណែកសតុបកណ្ដាលដែលជាជំរើសទី2នេះគេឲ្យត្រៀម2ដល់10ខែគេទុកតាមដានយូរបន្តិចបើសិនជាគេមិនពេញចិត្តគេបន្តទៅទៀតនេះសុំបញ្ជាក់ប៉ុណ្ណេះBased on your work in the party during the period and before, during the Democratic Kampuchea period and before, were these preparatory periods respected? Did the examination of the candidates occur over the full period of time?ខ្ញុំសូមបញ្ជាក់ថាខ្ញុំមិនហ៊ាននិយាយអំពីការអនុវត្តលក្ខន្តិកៈបច្ឆ្នាំ1960ទេខ្ញុំនិយាយត្រឹមពីការអនុវត្តលក្ខន្តិកៈបច្ឆ្នាំ1971មកចុះគេអនុវត្តអញ្ចឹងឯចំណែកលក្ខន្តិកៈបច្ឆ្នាំ1960បើតាមខ្ញុំចាំខុសពីនេះបន្តិចជំរើសទី1គេឲ្យត្រៀមតែ3ខែទេជំរើសទី2ត្រៀម6ខែក៏ប៉ុន្តែដល់ខ្ញុំចូលជាសមាជិកបកត្រៀមនៅថ្ងៃ25ខែធ្នូ1970ណែ60សំទោស1977 67ប៉ុន្តែដល់ខ្ញុំជាប់គុកគ្មានសាខាអីត្រឹមត្រូវគ្មានអាចបំពេញសិទ្ធិបានមកបំពេញសិទ្ធិនៅគុកធំនៅថ្ងៃ20កក្កដារយៈពេលនឹងខ្ញុំត្រៀមតែ6ខែទេតាមច្បាប់ខ្ញុំត្រូវត្រៀមតែ6ខែទេដល់លក្ខន្តិកៈបាក់ថ្មីនេះជំរើសទី1ត្រៀម6ខែជំរើសទី2ត្រៀម2ដល់10ខែដូច្នេះវាខុសគ្នាអញ្ចឹងគឺធ្វើម៉េចគេតាមដានមនុស្សឲ្យបានយូរបន្តិចដើម្បីនឹងឲ្យចូលបាក់Thank you. The English translation was 1977. ប៉ុន្តែការបកប្រែអង់គ្លេសគឺឆ្នាំ1977. ប៉ុន្តែយើងមើលឯកសារនឹងពីតត
nơi trong mình trọng nơi cả triêm bề lề triêm nước cả lệnh subject must approve before full rights are given to the party member. According to your observations and of the application of the statute, is that correct that all levels of the examining committee were required to agree before full rights status was given to លក្ខណៈសម្បត្តិរបស់សមាជិកម្នាក់ៗដែលគេដាក់ពាក្យសុំនោះបាទអរគុណតាមពិតពាក្យសុំនេះក្នុងការអនុវត្តជាក់ស្ដែងគឺអនុសេនាធំឬក៏សហករឬក៏សហជីពជាអ្នកសុំទេឯចំណែកអ្នកសម្រេចទៅតាមលំដាប់នឹងនៅក្នុងអង្គការមូលដ្ឋានត្រូវ5ថ្នាក់គឺត្រូវថ្នាក់ភៀកជាអ្នកសម្រេចឯកម្លាំងនៅក្នុងកងទ័ពត្រូវការសំទុះនៅមូលដ្ឋាន4ថ្នាក់គឺត្រូវអង្គការភៀកជាអ្នកសម្រេចឯកម្លាំងនៅខាងកងទ័ពត្រូវ5ថ្នាក់អានឹងគឺសម្រេចពេញទីអញ្ចឹងអត់មានឲ្យខុសទេThank you. សព្វញ្ញាសូមអរគុណនៅក្នុងមេត្រា3ខដែលតកតងទៅនឹងសិទ្ធិរបស់សមាជិកបកនៅក្នុងផ្នែកខាងលើនៃទំព័រ19នៃឯកសារដែលលោកមានគឺថាបង្ហាញឈ្មោះជួនឈរឈ្មោះជាបេក្ខជនឲ្យគេជ្រើសរើសជារឿងអ្នកដឹកនាំដើម្បីចូលអង្គការដើម្បីដឹកនាំផ្សេងផ្សេងរបស់បកបាទ So this article states that a full party member has that right សមាជិកពេញសិទ្ធិនោះគឺថាមានសិទ្ធិនឹងដើម្បីចូលឈ្មោះសម្រាប់ឲ្យគេជ្រើសរើសហើយក៏ជ្រើសរើសអ្នកដឹកនាំ leadership organizations នៅក្នុងអង្គការចាត់តាំងឬក៏ដឹកនាំរបស់បកជំនួយរបស់ខ្ញុំជូនទៅលោកនោះគឺថាចុះបើសិនជាសមាជិកបកធម្មតាវិញមិនមែនជាសមាជិកសម្រាប់ថ្នាក់ដឹកនាំរបស់បកកុម្មុយនីស្តកម្ពុជាទេគឺសមាជិកធម្មតាមានសិទ្ធិជាសមាជិកពេញសិទ្ធិតម្រូវឲ្យខ្លួននឹងចូលឈ្មោះឬក៏ដាក់ពាក្យឲ្យគេជ្រើសរើសថាតើអ្នកដាក់ពាក្យសុំគឺថាអាចដាក់ពាក្យដោយខ្លួនឯងបានទេបើខ្លួនជាសមាជិកហើយចង់ឲ្យខ្លាយខ្លួនជាសមាជិកធម្មតារបស់បកនោះទី1នីយអំពីសមាជិកពេញសិទ្ធិធម្មតាតើដាក់ពាក្យយ៉ាងម៉េចសាខាជាអ្នកចាត់ចែងសម្ីខ្លួនខ្លួនឯងគិតទៅពីខំធ្វើការងារទៅឯចំណែកសាខាគេអ្នកចាត់ចែងហើយដាក់ពាក្យនឹងក្នុងសមាជិកធម្មតាមានឡើងត្រឹមតែជាគណៈកម្មាធិការឡើងត្រឹមតែសមាជិកសាខាជាលេខាសាខាប៉ុណ្ណឹងឯងទេអត់មានឡើងទៅជាស្អីទេសាភិញាដូច្នេះដើម្បីឲ្យក្លាយជាបក្ខជនដំណើររបស់បក្ខកុម្មុយនីស្តកម្ពុជាថាតើសាខាត្រូវតែងតាំងឬក៏សមីជននោះគឺសុំដោយខ្លួនឯងបាទតាមពិតសាខាជាអ្នកលើកសំណូមពរសម័យខ្លួននឹងចង់ហើយអ្នកណាក៏ចង់ដែរឯចំណែកសាខាគណៈគេជាអ្នកលើកសំណូមពរទៅខាងលើឬខាងលើមានមតិមកថាគួរដាក់មិននេះវិញអានឹងខាងលើទេគេសម្រេចគេពិភាក្សាគ្នាគេសម្រេចនេះគឺក្នុងការអនុវត្តជាក់ស្ដែង
You've used the word candidate member. Is it fair to say that a person becomes a candidate member from the time they are initially nominated for membership until such time that they receive full rights membership at the end of that preparation period? ត្រូវហើយសូមបញ្ជាក់ថាសមាជិកត្រៀមគ្មានសិទ្ធិត្រូវគេជ្រើសតាំងចូលជាលេខាសាខាបានទេនៅជាក្រុមបង្កប់គេស្ដាប់គេIn a moment earlier, you referred to the expression alternate member. What does the term alternate member mean? Alternate member, ជាសមាជិកត្រៀមនោះតើលោកសំដៅយកអ្វី? សមាជិកត្រៀមនេះគឺសម្ដៅយកអង្គការស្នូលរបស់បកដែលមានគុណធម៌គ្រប់គ្រាន់ល្មមឲ្យគេបញ្ចូលជាសមាជិកបកបានក៏ប៉ុន្តែបកមិនទាន់បានលុតដំអ្នកនេះឲ្យស្គាល់ថាតើគុណធម៌ប្រយុទ្ធកម្រិតណាឲ្យនៅឯងនៅជាត្រៀមសិននេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះDoes the term alternate member and candidate member mean something different? សមាជិកបំរុងដែលអង់គ្លេសគេប្រើពាក្យពីថា alternate member ហើយនិង candidate member សមាជិកត្រៀមនិងសមាជិកបំរុងនឹងវាខុសគ្នាដែរឬទេ នៅក្នុងបកកុម្មុយនីសកម្ពុជាប្រើតែមួយម៉ាត់ទេអត់ប្រើសមាជិកបំរុងទេប្រើត្រៀមដូច្នេះខ្ញុំមិនអាចបញ្យល់បញ្ហានេះបានទេThank you. សាព្រីញ៉ាសូមអរគុណលោកទើបតែបានបញ្យល់ជូនតុលាការអំពីលក្ខណៈសម្បត្តិអំពីគុណសម្បត្តិដែលថាបេក្ខជនត្រូវតែមានដើម្បីឲ្យខ្លួនក្លាយទៅជាសមាជិកនៃបក្សកុម្មុយនីសកម្ពុជាហើយលោកក៏បានបញ្យល់តុលាការដែលថាការពិនិត្យដើម្បីចូលនឹងគឺថាមានរយៈពេលត្រៀមហើយមានគណៈកម្មការមួយចំនួនជាសម្រាប់ថាតើជនម្នាក់ជាបេក្ខជននឹងគឺអាចមានលក្ខណៈសម្បត្តិធ្វើជាសមាជិកបកដែរឬទេ My next series of questions relates to គឺតកតងទៅនឹងសមាជិករបស់បកដែលចង់ដាក់ពាក្យសុំដើម្បីធ្វើការជាមួយបកធ្វើជាគណៈដឹកនាំជាលក្ខណៈដឹកនាំយើងមើលមាត្រា5នៅក្នុងជំពូកទី2នៃលក្ខណៈសម្បត្តិ selection ហើយមានលក្ខណៈសម្បត្តិ10យ៉ាងដើម្បីឲ្យជនម្នាក់ខ្លាយទៅជាសមាជិកក្នុងគណៈដឹកនាំរបស់បក្សកុម្មុយនីសកម្ពុជាសំណួររបស់ខ្ញុំនៅក្នុងអង្គការដឹកនាំបក្សនោះសំណួររបស់ខ្ញុំThe various party leadership organizations. អង្គការដឹកនាំនានាផ្សេងផ្សេងរបស់បក្សនានាដូចម្ដេចថាតើអង្គការដឹកនាំរបស់បក្សនោះតើមានអត្ថន័យដូចម្ដេចបាទ Should be at the bottom of page 22. គឺនៅខាងចុងទំព័រ22នៅខាងក្រោមនៃអត្ថបទភាសាខ្មែរដែលជាលក្ខន្តិកៈបក្សកុម្មុយនីសកម្ពុជាមាត្រា5ដើម្បីលើកគុណភាពដល់នីតិដឹកនាំរបស់បកនិងធានាអះអាងដល់ភាពរឹងប៉ឹងនិងបរិសុទ្ធយ៉ាងជាប់លុនរាប់ខាងនយោបាយសតិអារម្មណ៍និងចាត់តាំងរបស់បក
trâu lẹ khăn trâu cầm nọt lẹ khăn sầm bắt xên thuê xên thuê chỉ lẹ khăn vì nó chạy đang bấy chưa rước cầm mà bị báo ở chỗ cái nắp cầm mà thì cá đập nòm rồi bọc bạc cái nắp cầm mà thì cá đập nòm xin xin rồi bọc bạc sa khá vì chỉ ông cá đập nòm cầm rất tiếp bấm phớt rồi bọc bạc cầm rất mua đất than sa khá vì ai đập nòm sa hạ có sa kha vì ai đặng nòm anh cũng xin là thấm đào lơ với nô thời tiết cầm rắc vô trên nước mình tách về tới chỉ cần nặng cầm mặt thịt cà cần nặng cầm mặt thịt cà bạc người đã xin là tối anh ấy nên gì cho thằng con tốt lơ với nô thời tiết cần nặng cầm mặt thịt cà người đã xin là thấm nên gì vì nó không còn tốt cần nặng cầm mặt thịt cà với con pol nên gì vì nó không còn tốt nâng cần nặng cầm mặt thịt cà xin là thịt cà nên gì vì nó không còn tốt ấy lơ với nô thời tiết vì chỗ đó thì không cần nặng cầm mặt thịt cà mà chưng bạc xong bây giờ thả sau bọc hình với việc chia cần nặng cầm mặt thịt cà với đại sinh là thông rồi bọc bạc thank you that helps us understand some organization in the past but just if we can concentrate on the various party leadership organizations which leadership organizations are being referred to generally in this section, Article 5 what would you classify the statute classify as a leadership organizations in the party ដែលថាគណៈកម្មាធិការដឹកនាំផ្សេងៗរបស់បកនោះបាទខ្ញុំសូមបញ្ជាក់ថានៅក្នុងបកកុម្មុយនីសកម្ពុជាបកកាន់កាប់សពមុខដាច់ខាតទាំងស្រុងក្នុងគ្រប់ផ្នែកនៅក្នុងអនុសេនាធម៌មួយសាខាវាកាន់កាប់គ្រប់ផ្នែកនៅក្នុងសហគមន៍មួយសាខាវាកាន់កាប់គ្រប់ផ្នែកនៅក្នុងសហជីពមួយសាខាកាន់កាប់គ្រប់ផ្នែកដូច្នេះវាចេះតឡើងទៅខ្ញុំមិនចាំថាតើអនុសេនាធំវាស្មើនឹងអីស្មើនឹងសហករឬក៏ស្មើនឹងកងផលិតកងចល័តមិនច្បាស់ក៏ប៉ុន្តែខ្ញុំនៅចាំបានថាគណៈកម្មាធិការវរៈសេនាតូចវាស្មើនឹងឃុំវាស្មើនឹងឃុំគណៈកម្មាធិការវរៈសេនាធំវាស្មើនឹងគណៈកម្មាធិការស្រុកនេះខ្ញុំនៅចាំអញ្ចឹងនិយាយទៅតាមឋានៈរបស់វាអញ្ចឹងThank you សាប្រញ្ញាសូមអរគុណយើងមើលលក្ខណៈសម្បត្តិទី1នៃការជ្រើសតាំងទៅកម្មាបាលដឹកនាំរបស់បកនោះនិយាយថាបើត្រូវមានគោលជំហររឹងមាំបាទគោលជំហរបដិវត្តន៍រឹងមាំខាងមេគនយោបាយរបស់បកត្រូវមានជំហរនយោបាយត្រឹមត្រូវរឹងប៉ឹងfulfilling specific political tasks of the party but which one is implementing one after another
and especially in the national defense and national construction of democratic Cambodia. My question is, when it states that the member must have must be fulfilling specific political tasks of the party, what types of tasks would be meant within this framework of the criteria? Well, ដែលមានចៃនៅក្នុងគោលការណ៍ទី1នៃមាត្រា5គឺគោលជំហរនយោបាយត្រឹមត្រូវជាបន្តបន្ទាប់មិនឆ្វេងមិនស្ដាំបញ្ហាសំខាន់គឺអត់មិនឆ្វេងនិងអត់មិនស្ដាំឆ្វេងស្អីក៏ដោយក៏ឃើញសុទ្ធតែខ្មាំងឧទាហរណ៍ ដោយមិនហោគាត់យកសេនសេរីទៅសម្រាប់យកទៅកំទេចតាមភារកិច្ចរបស់គាត់មុននឹងសួរចប់យើងកុំមើលឃើញថាខ្មាំងបើយើងមើលឃើញថាខ្មាំងមិនហោជាខ្មាំងយើងឆ្វេងហើយសម្រាប់អនុសិលេខារបស់ខ្លួនឯងដោយសារកំហុសមួយដូចគ្នាមិនទាន់យល់ក៏ប៉ុន្តែឧទាហរណ៍មួយទៀតដូចណាតគាត់សម្រាប់ចាប់គេតាមអត្តនោម័តរបស់គាត់សម្រាប់ចាប់កូនចៅរបស់គាត់តាមអត្តនោម័តរបស់គាត់ បើសិនជាយើងនៅស្ងៀមមិនមានមតិយើងស្ដាំមកយើងសុំក៏លំនឹងអំពើដែកខុសព្រោះវាប៉ះពាល់ដល់អាយុជីវិតយុទ្ធជនរបស់យើងជាសាច់ឈាមយើងរួចទៅហើយនេះគឺខ្ញុំសូមបញ្យល់អំពីឆ្វេងហើយនឹងស្ដាំគន្លឹះនៅទៅនឹងគោលការណ៍ទី1គន្លឹះនៅទៅនឹងមិនឆ្វេងមិនស្ដាំ Thank you. Was that a preoccupation of the party, national defense, and national construction of democratic Cambodia during that time? ខណ្ឌសម្ដៅការពារប្រទេសកុំឲ្យយួនចូលមកបានយួនឆ្លៀនពៀនបាននេះការពារប្រទេសបញ្ហាអាមេរិកកាំងចប់ហើយវាមានកំសួលបន្តិចចុងក្រោយក៏ពិតមែនក៏ប៉ុនវាចប់ហើយដូច្នេះការពារប្រទេសកុំឲ្យធ្វើម៉េចកុំឲ្យយួនចូលបានកុំឲ្យយួនជ្រៀតជ្រែកបាននេះបញ្ហាការពារប្រទេសឯកអំណាចបញ្ហាកសាងប្រទេសគឺកសាងសេដ្ឋកិច្ច ទៅតាមទឹះមួយដែលជាជំហានលោតផ្លោះពីសង្គមនិយមឲ្យដល់កុម្មុយនិស្តនិយមឲ្យឆាប់តាមគំរូនៃកម្មផលិតហុំតាចាយនៃមហាបដិវត្តន៍វប្បធម៌នេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹង Thank you. And the term national defense, did that include the concept of defense against enemies from within the country as well as outside, or was it just purely for enemies outside of the country? ក្នុងខួរក្បាលខ្ញុំអត់ទន្យេញបញ្ហាពីរនេះដាច់ដោយឡែកពីគ្នាទេក្នុងការអនុវត្តកន្លងមក
And if we look at the second criteria, it states that a strong party revolutionary stance on proletarian ideology is required. And if we read down, it states, have an audacious stance of active combat and endurance of difficulties on all occasions, an absolute class struggle in the national defense and national construction of democratic Kampuchea in the direction of socialist revolution and building socialism. What does it mean that the member must have an audacious stance of active combat and endurance of difficulties? សូម អរគុណ ត្រូវ មាន ជំហរ ប្រយុទ្ធ មុះមុត សកម្ម ត្រមត្រ លំបាក វេទនា គ្រប់ កាលៈទេសៈ ក្នុង ការ តស៊ូ វណ្ណៈ ដាច់ខាត ក្នុង កិច្ច ការ ពារ ប្រទេស និង កសាង ប្រទេស កម្ពុជា ប្រជាធិបតេយ្យ តាម ទិស បដិវត្ត សង្គម និយម និង កសាង សង្គម និយម ដូច្នេះ បកជនម្នាក់ម្នាក់មិនត្រូវរៀបថយទេត្រូវដាច់ខាតប្រយុទ្ធទៅមុខជានិច្ចក្នុងការតស៊ូវណ្ណៈក្នុងការការពារប្រទេសនិងក្នុងការកសាងប្រទេសតស៊ូវណ្ណៈប្រឆាំងនឹងអីនៅក្នុងនេះបញ្ជាក់ច្បាស់ពីខាងលើរូបមកហើយ គឺប្រឆាំងនឹងសម្ភារៈនិយមជារានជាម៉ូតូជាមាសពេជ្រកម្មសិទ្ធិខាងអំណាចជាគេជាឯងជាកូនជាចៅពាសវាលពាសកាលកូនចៅទាស់បន្តិចគ្នាខ្មាំងនេះគេហៅថាកម្មសិទ្ធិអំណាច ដូច្នេះគោលជំហរតស៊ូវណ្ណៈដាច់ខាតនេះគឺកុំសួនតួជាគ្រួសារនិយមជាសម្ភារៈនិយមជាទ្រព្យសម្បត្តិនិយមហើយខំពោះពីការលំបាកគ្រប់បែបយ៉ាងលំបាកក្នុងការងារលំបាកក្នុងការតស៊ូសតិអារម្មណ៍ប្រឆាំងនឹងកម្មសិទ្ធិខាងមុខមាត់ខាងអំណាចអាជ្ញាខាងសម្ភារៈទាំងអស់នឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹង Thank you. And if we can move to the third criteria, at the top of page 24, to be a member in a leadership position, you must have a strong revolutionary stance on internal party solidarity and unity. And down the bottom of that section, the last line, it states, must be most vigilant towards stances, character, spirit, and activities in opposition to or an attack against the party or fellow comrades because of individual, private, and group ownership stances. What do they mean by being must be most vigilant towards stances, character, spirit, and activities in opposition to? What did that phrase require the party member to do? មនុស្សដែលបាក់មិនចង់បានមិនចង់ត្រូវការគឺមនុស្សដែលឆេវឆាវចលោតតោតតងគ្មានដឹងខុសគ្មានដឹងត្រូវដឹងមុខដឹងក្រោយនេះជាមនុស្សដែលបាក់
មិនត្រូវការហើយត្រូវការជំរុះឬក៏គៀសដកចេញឲ្យឆ្ងាយពីរង្វង់ដឹកនាំផ្ទុយពីនេះជាមនុស្សស្លូតបូតទន់ភ្លន់ចេះដឹកនាំកម្លាំងនេះជាមនុស្សដែលបាក់ត្រូវការនេះគេហៅថាសាមគ្គីភាពដោយដែលខ្ញុំបញ្ជាក់ប្រៀបកាលពីមុនអញ្ចឹងមេបតែងគិតដល់កូនមេអត់កូនគ្រប់គ្រងបានទេដូច្នេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះAnd in practical terms, must be most vigilant towards stances, character, spirit, and activities. How did a party member do that at the time? How was that vigilance? How was that vigilance appear in practice? អ្នកដែលមានចំហទៅទឹងទៅទីងចងេងចងាងដាក់ទៅតាក៏មិនចុះគេពុះពៀកកសាងហើយគេពុះពៀករុញឲ្យឆ្ងាយអំពីការបង្កើតគ្រោះមហន្តរាយដល់ថ្នាក់ដឹកនាំបកឬក៏ដល់អង្គភាពតាមការតិទៀនតាមការស្វ័យតិទៀនហើយការរាយការណ៍ចេះតែរាយការណ៍ទៅខាងលើហើយនេះហើយគេហៅថារាយការណ៍ប្រវត្តិសកម្មភាពរបស់សមមិត្តម្នាក់ម្នាក់ជូនបាក់បាក់ត្រូវក្តាប់ប្រវត្តិសកម្មភាពរបស់សមាជិកដែលលំបាកហើយក៏ក្តាប់ប្រវត្តិសកម្មភាពរបស់សកម្មសមាជិកដែលល្អជាប់ជានិច្ចនេះគឺការងារបាក់ក្តាប់អញ្ចឹងដូច្នេះនៅពេលណាមួយដែលខាងលើសម្រេចដាក់វិន័យអានឹងគេអនុវត្តវិន័យហើយដោយចាត់ទុកសកម្មភាពនឹងជាខ្មាំងដល់ខាងលើនោះនៅក្នុងមេត្រានឹងចម្ពុះនិយាយអំពីវិន័យសហប្រតិញ្ញានឹងឃើញបាទអរគុណឥឡូវនេះដល់ពេលសំមុំក្នុងសម្រាប់ហើយខ្ញុំរះប្រកាសសម្រាប់20នាទីចាប់ពីពេលនេះទៅរហូតដល់ម៉ោង11ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសន្និការហើយអនុរិយមន្ត្រីកំខាំងឲ្យអញ្ជើញស័ក្តិសិទ្ធិទៅកាន់បន្ទប់រងចាំហើយសម្រាប់ស័ក្តិសិទ្ធិហើយនឹងឲ្យអញ្ជើញគាត់មកកាន់បន្ទប់សន្និការនេះវិញកន្លែងដែលគាត់ផ្ដល់ចម្លើយនៅឲ្យបានមុនឲ្យខ្ញុំរះបានចូលមកកាន់អាសនៈសូមជ័យលោកមេធាវីកាភិក្ដីលោកអៀងសេរីសូមគោរពលោកប្រធានសូមអរគុណលោកលោកស្រីចៅក្រមដោយសារបញ្ហាមូលបញ្ហាសុខភាពជាពិសេសបញ្ហាឈឺចង្កេះឈឺខ្នងនិងជើងលោកអៀងសេរីថ្ងៃនេះសូមស្នើសុំលះបង់សិទ្ធិក្នុងការចូលរួមផ្ទាល់ក្នុងបន្ទប់សវនកម្មនេះសម្រាប់ថ្ងៃនេះទាំងមូលប៉ុន្តែសូមចូលរួមដោយប្រយោលពីបន្ទប់នៅក្នុងចាំខាងក្រោមហើយយើងខ្ញុំនឹងដាក់ពាក្យតាមកំណត់អាស័យនេះសំលោកធានមានតាមពិចារណានឹងសម្រាប់សូមអរគុណបាទបានស្ដាប់សំណើសុំរបស់ជនជាប់ចោតអ៊ីងរីដែលធ្វើឡើងតាមរយៈមេធាវីការពារក្តីរបស់គាត់សូមលះបង់សិទ្ធិមិនចូលរួមដោយផ្ទាល់ក្នុងកិច្ចដំណើរការសន្និការនៅក្នុងបន្ទប់សន្និការនេះដោយសូមទៅបន្តតាមដានកិច្ចដំណើរការសន្និការពីចម្ងាយតាមប្រព័ន្ធទូទាស់នៅបន្ទប់គុំខ្លួនខាងក្រៅបន្ទប់សម្ណការនេះពេញមួយថ្ងៃដោយមូលហេតុបញ្ហាសុខភាពមិនអាចអង្គុយតាមដានស្ដាប់កិច្ចដំណើរការផ្ទាល់នៅក្នុងបន្ទប់សម្ណការបានអង្គជំរះយល់ព្រមតាមដំណើរសុំរបស់ជនជាប់ចោតអ៊ីងសេរីដែលបានដំណើរសុំតាមរយៈមេធាវីរបស់គាត់ហើយតែក្រុមមេធាវីការពារក្តីជនជាប់ចោតអ៊ីងសេរីត្រូវប្រគល់មកឲ្យជំរះនៅលិខិតលះបង់សិទ្ធិចូលរួមដោយផ្ទាល់របស់ជនជាប់ចោតអ៊ីងសេរីហើយបកបោបុគ្គលិកផ្នែកខាងសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតអ៊ីងសេរីអាចតាមដានកិច្ចដំណើរការសកម្មភាពពីចម្ងាយពីប្រព័ន្ធសោទស្សន៍នៅបន្ទប់ខាងក្រោមបន្ទប់សកម្មភាពនេះហើយបកបោអនុរិយមន្ត្រីឃុំឃាំងនាំ
ជនជាប់ចោតអ៊ីនទ្រីទៅកាន់បន្ទប់ខាងក្រោមជាបន្ទប់ដែលសម្រាប់ពីចំសម្រាប់គាត់ចោះសម្រាប់ចោះសូមអញ្ជើញក្រុមចោះ